សួស្តីអ្នកទាំងអស់គ្នានេះគឺជាគុណភាពវីដេអូថតចេញពី LG G6 បាទអញ្ចឹងកែងលោកបងប្អូនចង់ដឹងថាតើគុណភាពវីដេអូវាយ៉ាងម៉េចអីចឹងដែរបាទអញ្ចឹងនេះគឺជាឧទាហរណ៍ណាបងប្អូនបាទអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំថតជាមួយនឹង Pro Mode បាទគឺខ្ញុំអត់ប្រើ Automatic Mode ទេបាទអញ្ចឹងឥឡូវនេះគឺខ្ញុំធ្វើការគ្រប់គ្រងទៅលើ Shutter Speed បាទ ISO បាទក្រៅពីហ្នឹងគឺខ្ញុំទុកដោយជា Auto ណាបងប្អូនអាចមើលបានបាទតើវារូបភាពវាច្បាស់ឬក៏អត់បាទអញ្ចឹងឥឡូវហ្នឹងគឺថតនៅក្នុងកម្រិត 4K តែម្ដងណាបងប្អូនបាទអញ្ចឹងបាទបងប្អូនអាចមើលបានបាទហើយក៏សូមមើលទៅលើលំនឹងវាផងដែរបាទតើវាអាចលំនឹងវីដេអូបានវីដេអូយើងបានល្អដែរទេបាទអញ្ចឹងឥឡូវនេះគឺថតនៅក្នុងកម្រិត 4K តែម្ដងហើយសំឡេងវាឥឡូវហ្នឹងគឺក៏ថតចេញពីទូរស័ព្ទហ្នឹងដែរបាទប្រហែលជាវាអត់សូវលឺទេអញ្ចឹងខ្ញុំសូមតឡើងសំឡេងតិចសិនវាលុយកន្លែងហ្នឹងណាយើងអាចធ្វើការតឡើងសំឡេងបានឥឡូវខ្ញុំដាក់បាទអញ្ចឹងឥឡូវខ្ញុំតឡើងណាបាទតឡើង 20dB តែម្ដងហើយខ្ញុំបិទ noise filter ទៀតផងបាទអញ្ចឹងឥឡូវហ្នឹងគឺយើងថតជាមួយនឹងទូរស័ព្ទហ្នឹងតែម្ដងបងប្អូនសំឡេងវាណាបាទអញ្ចឹងបងប្អូនអាចធ្វើការពិចារណាបានទាំងសំឡេងទាំងរូបភាពវាតើយ៉ាងម៉េចអីចឹងដែរបាទគុណភាពវីដេអូជាមួយនឹងកម្រិត 4K នៅកាមេរ៉ាខាងក្រោយណាបាទវាលុយអញ្ចឹងឥឡូវខ្ញុំសុំដូរជាមួយនឹង wide angle lens មួយមើលបាទចុច wide angle lens មួយមកបងប្អូនឃើញទលាជាងមុនមែនទេបាទទលាជាងមុនណាបាទច្បាស់តើបងប្អូនបាទតើខ្ញុំអត់ហ៊ានថាទេព្រោះឥឡូវហ្នឹងខ្ញុំអត់ទាន់បានមើលក្នុងកុំព្យូទ័រចាំដល់ផ្ទះខ្ញុំដាក់មើលក្នុងកុំព្យូទ័រទៅវាយ៉ាងម៉េចអីចឹងដែរណាបាទឥឡូវហ្នឹងគឺ wide angle lens បាទអញ្ចឹងបងប្អូនមើលបានណាយើងជាមួយ wide angle lens គឺយើងតលីអញ្ចឹងណាបងប្អូនបាទអញ្ចឹងយើងអាចឃើញខ្លួនយើងបាទអញ្ចឹងវាស្រួលមួយយ៉ាងដែរបើសិនជាទូរស័ព្ទយើងអត់មាន wide angle lens យើងឃើញគៀកចេះហ្មងណាឃើញខ្លួនឯងគៀកអញ្ចឹងហ្មងវាទៅជាអត់សូវល្អវាអត់សូវ comfortable ណាបាទអញ្ចឹងបើសិនយើងនៅឆ្ងាយអញ្ចឹងវាល្អបន្តិចបាទអញ្ចឹងនេះគឺជាគុណភាពវីដេអូកាមេរ៉ាខាងក្រោយណាបងប្អូនណាបាទអញ្ចឹងចំណុចខ្សោយរបស់វាហ្នឹងគឺកាមេរ៉ាខាងមុខនៅលើ LG G6 មួយនេះអញ្ចឹងខ្ញុំសូមត្រឡប់ជាមួយនឹង standard lens សិនដោយមិនបាច់ប្រើ wide angle lens ណានេះគឺជា standard lens ណាបាទអញ្ចឹងឥឡូវនេះគឺជាការ vlogging test បាទអញ្ចឹងបងប្អូនចង់ vlog ជាមួយ LG G6 អីបាទយើងអាចធ្វើបានណាហើយនេះគឺជាគុណភាពវីដេអូដែលចេញពី LG G6 តែម្ដងហើយថតជាមួយកម្រិត 4K មានទាំង EIS ក្នុងទៀតផងណាសម្រាប់ធ្វើការលំនឹងវីដេអូរបស់យើងបាទអញ្ចឹងខ្ញុំសូមត្រឡប់ទៅមើលកាមេរ៉ាខាងមុខម្ដងណាតើវាអាក្រក់ប៉ុណ្ណាព្រោះខ្ញុំឃើញបងប្អូន negative ខ្លាំងមែនទែនទៅលើ LG G6 មួយនេះណាបងប្អូនណាគាត់ថាកាមេរ៉ា shock កាមេរ៉ាអត់ល្អអញ្ចឹងណាកាមេរ៉ា bad front facing camera អញ្ចឹងទៅបាទខ្ញុំទទួលស្គាល់ខ្ញុំយល់ព្រមណាបាទអញ្ចឹងយើងចង់ដឹងថាវាអាក្រក់ប៉ុណ្ណាយើងមានតែចាំមើលទាំងអស់គ្នាអូខេអញ្ចឹងនេះគឺជាកាមេរ៉ាខាងមុខរបស់ LG G6 បាទអញ្ចឹងបងប្អូនអាចធ្វើការពិចារណាបានតើថាគុណភាពវីដេអូវាយ៉ាងម៉េចអញ្ចឹងដែរបាទគឺកំពុងតែធ្វើការថតជាមួយនឹងកាមេរ៉ាខាងមុខនៅក្នុងកម្រិត 1080 ណាបងប្អូនណាបាទយើងអាចថត 4K បានទេនៅក្នុងកាមេរ៉ាខាងមុខរបស់វាបាទហើយនេះគឺជាគុណភាពវីដេអូដែលថតចេញពី LG G6 នឹងផងដែរបងប្អូនណាបងប្អូនអាចមើលបានបាទព្រោះឲ្យយើងឃើញថាមានអ្នកជាច្រើនដែលថា LG G6 មានកាមេរ៉ាអាក្រក់បំផុតកាមេរ៉ាខាងមុខរបស់វាបាទអញ្ចឹងនេះគឺជាគុណភាពដែលថតចេញពីកាមេរ៉ាខាងមុខរបស់ LG G6 នឹងឯងបាទអញ្ចឹងបងប្អូនអាចធ្វើការពិចារណាបានតើវាអាក្រក់ដូចអ្វីដែលអ្នកទាំងអស់គ្នាឃើញមែនឬក៏អត់ណាបាទអញ្ចឹងចំពោះគុណភាពរូបភាពវិញខ្ញុំនឹងធ្វើការតេស្តខ្ញុំនឹងដាក់នៅក្នុងវីដេអូនេះជាចុងក្រោយណាបាទអញ្ចឹងនេះគឺជាគុណភាពវីដេអូថតចេញពីកាមេរ៉ាខាងមុខរបស់ LG G6 បាទហើយសំឡេងហ្នឹងក៏ថតចេញពី LG G6 ហ្នឹងផងដែរណាបងប្អូនបាទអញ្ចឹងឥឡូវនេះគឺដោយសារតែថ្ងៃយើងវាគេថាវាអត់មានថ្ងៃណាអញ្ចឹងវាគេហៅថា cloudy day បាទអញ្ចឹងទៅវាពិបាកមែនទែនបាទមេឃស slide តែម្ដងស្ទើរតែពពកណាបាទអញ្ចឹងវាខ្លះមិនដឹងថាច្បាស់ឬក៏អត់ច្បាស់ទេបាទអញ្ចឹងថតរូបច្បាស់មិនច្បាស់ក៏វាអាស្រ័យទៅនឹងគេហៅថាពេលវេលាទីកន្លែងយ៉ាងដែរណាបាទអញ្ចឹងកន្លែងណាមានពន្លឺគ្រប់គ្រាន់ល្អអញ្ចឹងទៅមានមេឃពណ៌ខៀវស្ងាត់អញ្ចឹងទៅអញ្ចឹងវារូបភាពក៏ច្បាស់តាមនឹងដែរតែបើសិនរូបភាពយើង
đôi kháng lớn này và các thiết mix so slide ở chân tới vì tam nông đai nè camera nó có đôi kia và chẳng này cứ chia con đột hiệp video kháng mộtរបស់ LG G6 អញ្ចឹងឥឡូវនេះយើងត្រឡប់ទៅមើលរូបភាពម្ដងហើយខ្ញុំក៏សូមធ្វើការតេស្ត Google Camera នៅលើ LG G6 នេះផងដែរណាដែលយើងថតជាមួយនឹង Portrait Mode ទាំងកាមេរ៉ាខាងមុខនិងកាមេរ៉ាខាងក្រោយដែលយើងប្រើ Google Camera តើវាយ៉ាងម៉េចអញ្ចឹងដែរណាបងប្អូនណាបាទអញ្ចឹងតាមចាំតាមដានទាំងអស់គ្នា